កាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2022នេះអាយដាមសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាជំរុញដល់មន្ត្រីសុខាភិបាលទូទាំងប្រទេសត្រូវបន្តខិតខំយកចិត្តទុកដាក់និងពង្រឹងសកម្មភាពក្នុងការអនុវត្តជំហានចុងក្រោយដើម្បីឈ្មោះទៅលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទ Plasmodium falciparum អាល់ស៊ីប៉ារ៉ូមនៅឆ្នាំ2023អាយដាមរដ្ឋមន្ត្រីថ្លែងបែបនេះក្នុងឱកាសអញ្ជើញជាអធិបតីបើកសន្និបាតបូកសរុបការងារឆ្នាំ2021និងលើកទិសដៅឆ្នាំ2022របស់មជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាស៊ីតសានិងបដិសាសនៅខេត្តសៀមរាបអាយដាមបានបញ្ជាក់ថាក្នុងការចូលរួមចំណែកយ៉ាងសកម្មពីមន្ត្រីពាក់ព័ន្ធនេះគឺជាភាពចាំបាច់បំផុតដើម្បីសម្រេចឲ្យបាននូវផែនការយុទ្ធសាស្ត្រជាតិលុបបំបាត់ជំងឺគ្រុនចាញ់ឆ្នាំ2021-2025របស់រាជរដ្ឋាភិបាលជាពិសេសគឺជំហានចុងក្រោយលុបបំបាត់ឲ្យបាននូវជំងឺគ្រុនចាញ់ប្រភេទ RC ប៉ារ៉ូមនាឆ្នាំ2023អាយដាមសាស្ត្រាចារ្យបានបញ្ជាក់ថាចំនួនអ្នកជំងឺ Plasmodium falciparum RC ប៉ារ៉ូមថ្វីត្បិតតែមានការថយចុះច្រើនតែយើងត្រូវពង្រឹងបន្ថែមទៀតជាពិសេសសកម្មភាពអនុវត្តជំហានចុងក្រោយឆ្លៀតក្នុងឱកាសអបអរសាទរចំពោះសមិទ្ធផលកាន់លើអាយដាមរដ្ឋមន្ត្រីផ្ដល់នូវមតិណែនាំផ្ដាំផ្ញើក្នុងអង្គសន្និបាតដោយខាងក្រោមចំពោះកម្មវិធីប្រយុទ្ធនឹងជំងឺគ្រុនចាញ់មួយត្រូវពិនិត្យតាមដានស្ថានភាពជំងឺបានទាន់ពេលវេលារាល់24ម៉ោងនិងមានវិធីនៃការឆ្លើយតបបន្ទាន់តាមវិធីសាស្ត្រ137រកឃើញករណីវិជ្ជមានត្រូវព្យាបាលនិងកំណត់ភូមិសាស្ត្រសម្បុកចម្លងនិងឆ្លើយតបកម្ចាត់សម្បុកបង្កជំងឺពីរត្រូវចូលរួមប្រតិបត្តិឲ្យមានប្រសិទ្ធភាពនៅវិធីសាស្ត្រជំហានចុងក្រោយលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទ RC ប៉ារ៉ូមត្រឹមឆ្នាំ2023លើគោលដៅប្រជាជនចិញ្ចូលនៅតំបន់ប្រឈមជំងឺគ្រុនចាញ់ដូចជាអ្នកប្រកបរបរអ្នកទៅបោះជំរុំឬអ្នកទេសចរកំសាន្តក្នុងតំបន់ព្រៃភ្នំជាដើមលើពីនេះទៅទៀតអាយដាមសាស្ត្រាចារ្យសូមលើកទឹកចិត្តនិងអញ្ជើញក្រសួងទេសចរចូលរួមគាំទ្រសកម្មភាពរបស់កម្មវិធីឲ្យបានទូលំទូលាយទី3ត្រូវបង្កើនប្រសិទ្ធភាពនៃការគ្របដណ្ដប់មុងជ្រលក់ថ្នាំដល់ប្រជាជនចល័តនិងចំណាក់ស្រុកឲ្យបាន 100% ពិសេសតាមរយៈអ្នកស្ម័គ្រចិត្តព្យាបាលជំងឺគ្រុនចាញ់ចល័តទី4ត្រូវពង្រឹងនិងពង្រីកវិសាលភាពការព្យាបាលផ្ដាច់ជំងឺគ្រុនចាញ់ប្រភេទវីវក់ដោយថ្នាំព្រីមម៉ាក់ឃ្វីន14ថ្ងៃនៅទូទាំងប្រទេសឲ្យមានប្រសិទ្ធភាពខ្ពស់